បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះនឹងសិក្សាទៅលើការប្រឡងចូលសាលាប្រមិនរដ្ឋបាលនៅប្រធានបទថ្ងៃនេះគឺជាសំណួរសួរថាតើការប្រឡងចូលសាលាប្រមិនរដ្ឋបាលគឺមានប្រមាណដំណាក់កាលហើយមានមុខវិជ្ជាអ្វីខ្លះនៅក្នុងវីដេអូនេះដែរគឺសម្រាប់បងប្អូនដែលគាត់មានបំណងចង់ប្រឡងចូលសាលាប្រមិនរដ្ឋបាលនិងចង់សិក្សាស្វែងយល់ដើម្បីជាការត្រៀមខ្លួនឲ្យបានល្អប្រសើរមុនពេលនៃការប្រឡងចូលមកដល់ថាតើគាត់ត្រូវត្រៀមទៅលើមុខវិជ្ជាអ្វីខ្លះតើតើមានដំណាក់កាលអ្វីខ្លះដែលគាត់ត្រូវឆ្លងកាត់បាទអត្ថន័យយ៉ាងណានោះសូមចូលទៅកាន់ទាំងអស់គ្នាបាទឯកសារនេះដែរគឺខ្ញុំបានដកស្រង់ចេញពី Facebook មួយដែលឈ្មោះ Facebook របស់គាត់ឈ្មោះថាពុទ្ធាវិវ័នរតិពលអភ័យវងដែលគាត់គឺជាសិស្សមន្ត្រីជាន់ខ្ពស់ចំណងទី9នៃសាលាប្រមិនរដ្ឋបាលផងដែរបាទគាត់បានទស្សនវិជ្ជាការប្រឡងវិជ្ជាគឺត្រូវបានបែងចែកជា3ដំណាក់កាលដោយវិញ្ញាសាទស្សនវិជ្ជា2ដំណាក់កាលនិងវិញ្ញាសាផ្ទាល់មាត់1ដំណាក់កាលវិញ្ញាសាទស្សនរួមមានដំណាក់កាលទី1គឺមានវិញ្ញាសាទី1គឺភាសាបរទេសដែលភាសាបរទេសគឺជាវិញ្ញាសាដំបូងដែលរកជ្រើសរើសរវាងភាសាបារាំងឬភាសាអង់គ្លេសលក្ខណៈចម្លើយគឺរបៀបពហុចម្លើយជ្រើសរើសដោយមានសរុបចំនួន100សំណួរដែលផ្ដោតទៅលើវាក្យសព្ទសំណងប្រយោគវេយ្យាករណ៍អំណាចជាដើមដែលយើងហៅថា vocabulary structure grammar និង reading បាទនៅក្នុងភាសាអង់គ្លេសហ្នឹងយើងអាចរើសបានពីភាសាគឺភាសាបារាំងនិងអង់គ្លេសតែភាគច្រើនគឺយើងសិក្សាភាសាជាជ្រើសរើសយកភាសាអង់គ្លេសវិញ្ញាសាទី2គឺនៅក្នុងដំណាក់កាលទី1គឺវប្បធម៌ទូទៅដែលបេក្ខជនទាមទារមានចំណេះដឹងខ្ពស់ទៅលើវប្បធម៌ទូទៅពាក់ព័ន្ធទៅនឹងប្រទេសកម្ពុជាទៅលើវិស័យច្បាប់រដ្ឋបាលអរិយធម៌វប្បធម៌ប្រវត្តិសាស្ត្រដោយសំណួរជាពហុចម្លើយជ្រើសរើសជាសំណួរគួយសេរីមានតែបេក្ខជនដែលចប់វគ្គជំនួសទី1ប៉ុណ្ណោះដែលទៅអាចឆ្លងទៅកាត់ទៅកាន់ដំណាក់កាលទី2បានដល់ពេលដែលយើងចូលទៅកាន់ដំណាក់កាលទី2គឺទី1គឺចំណេះដឹងទូទៅចំណេះដឹងទូទៅត្រង់នេះគឺជាប្រភេទសំណួរអត្ថាធិប្បាយដែលជារៀងរាល់សម័យប្រឡងគេអាចដាក់តែមួយសំណួរគត់ដើម្បីឲ្យបេក្ខជនបកស្រាយការបកស្រាយគឺគេអាចធ្វើតាមរបៀបបរិមាណអត្ថាធិប្បាយដែលរៀបរាប់ពីក្រុមសារសំខាន់សំខាន់មានលំដាប់លំដោយនិងមានការសំយោគត្រឹមត្រូវនៅខាងចុងអត្ថបទនៅរៀងរាល់ឃ្លាដំបូងនៃកថាខណ្ឌគឺត្រូវរំលឹកចំណុចសំខាន់ដែលយើងហៅថា major point បន្តទៅដោយ supporting sentence ហ្នឹងថាប្រយោគដែលគ្រប់គ្រងអត្ថន័យ major point ហើយជាវិញការរសេររៀបរាប់វិញឆ្ងាយដែលនាំឲ្យចាក់ប្រធានឬមិនស៊ីគ្នាជាមួយនឹងសំណួរហើយយើងត្រូវចំណាំដែរថាសំណួរគឺអាចពាក់ព័ន្ធជាមួយនឹងមុខងារសាធារណៈមានពាក់ព័ន្ធជាមួយនឹងប្រវត្តិសាលាប្រមិនរដ្ឋបាលឬក៏គោលយុបាយរដ្ឋាភិបាលជាដើមបាទហើយនៅក្នុងនេះដែរបាទសូមបញ្ជាក់ថាមុខវិជ្ជាមុខងារសាធារណៈនេះគឺខ្ញុំបានធ្វើវីដេអូចំនួន11វីដេអូហើយតែបងប្អូនអាចចូលទៅកាន់នៅក្នុងវីដេអូមួយមុនបានដើម្បីសិក្សាអំពីប្រភេទក្របខណ្ឌអំពីតន្ត្រសាផងដែរនេះគឺមុខងារសាធារណៈហើយពាក់ព័ន្ធជាមួយនឹងសាលាប្រមិនរដ្ឋបាលគឺខ្ញុំមានផលដែរហើយពាក់ព័ន្ធជាមួយនឹងគោលយុបាយរដ្ឋាភិបាលដោយជាយុទ្ធសាស្ត្រចាត់តកោក៏មាននៅក្នុងវីដេអូរបស់ខ្ញុំផងដែរបងប្អូនអាចត្រឡប់ទៅកាន់វីដេអូមួយមុនដើម្បីធ្វើការសិក្សាបាទចំពោះដំណាក់កាលទី2ចំណុចទី2នេះគឺយើងពាក់ព័ន្ធជាមួយនឹងដំណោះស្រាយតាមករណីសិក្សាដែលយើងហៅថា case study ជាសំណួរដែលទាមទារឲ្យយើងប្រើគំនិតដោះស្រាយបញ្ហាតាមតកវិទ្យាឬករណីណាមួយឲ្យបានច្បាស់លាស់ព្រោះចម្លើយអាចផ្ទុយបើសិនបើយើងគិតផ្ទុយនឹងធ្វើប្រហែលពេលខ្លះយើងអាចគិតថាប្រធានសំណួរអាចខុស
ប៉ុន្តែការពិតគឺវាមិនខុសទេវាទាមទារពិចារណាដិតល្អន់ទាំងគណិតវិទ្យានិងបញ្ញាហើយសំណួរអាចមានប្រមាណជាង10សំណួរបាទចំណុចទី2នេះ case study បាទចំពោះចំណុចទី3នៃដំណាក់កាលទី2នេះគឺការប្រឡងវិជ្ជាគឺត្រូវបានបែងចែកជា3ជំនាញគឺមានដូចជារដ្ឋបាលសាធារណៈសេដ្ឋកិច្ចនិងទំនាក់ទំនងអន្តរជាតិនៅក្នុងជំនាញនីមួយៗគឺអាចមានសំណួរតែមួយគត់ហើយរបៀបឆ្លើយដូចមាននៅក្នុងវិញ្ញាសាជំនាញដូចទៅដែរកត្តាគូគាត់សម្គាល់គឺធរវេលាគឺមាន3ម៉ោងដូច្នេះបេក្ខជនត្រូវតែសិក្សាបានច្រើនពីព្រោះការប្រឡងបែបប្រកួតប្រជែងគឺមិនមែនយកបន្ទុកដើម្បីជាប់បានថ្នាក់នោះទេគេមិនបានកំផិតចំនួនទំពួតទេប៉ុន្តែបើប្រៀបធៀបទៅពេលវេលាគូតែសិក្សាបានយ៉ាងតិច7ទៅ8ទំពួតនៅតាមបទពិសោធន៍របស់ខ្ញុំបាទបទពិសោធន៍របស់គាត់ហ្នឹងព្រោះសំណួរទូលាយមានតែបេក្ខជនដែលជាប់ជាមួយវគ្គទី2ប៉ុណ្ណោះទើបអាចឆ្លងកាត់ទៅកាន់ដំណាក់កាលទី3បានដំណាក់កាលទី3គឺជាដំណាក់កាលសម្ភាសគឺជាសំណួរផ្ទាល់មាត់មុននឹងក្លាយជាសិស្សមន្ត្រីជាន់ខ្ពស់បេក្ខជនត្រូវឆ្លងកាត់ការសម្ភាសពីគណៈកម្មាធិការដោយត្រូវប្រើភាសាអង់គ្លេសនិងភាសាខ្មែររីឯសំណួរបំពាក់គឺជារឿងអតិភិបការនិយាយស្ដីនិងអាកប្បកិរិយាសំស្ងាត់តែចាត់ទុកនៅក្នុងការវិតម្លៃទាំងអស់បន្ថែមទៅលើចំណេះដឹងនៃការឆ្លើយសំណួរបាទចំណុចគួរយល់ដឹងបន្ថែមទៀតគឺបេក្ខជនគួរមានស្មារតីរឹងប៉ឹងមានចំណេះចាក់លើខ្លួនឯងមកហាត់សរសេរអក្សរខ្មែរបានល្អជៀសវាងកំហុសហាមធ្វើសញ្ញាសម្គាល់ផ្សេងៗសម្រាប់ជំនាញរដ្ឋបាលគឺមូលកំណែទម្រង់រដ្ឋបាលនិងយុទ្ធសាស្ត្រចតកោណចំពោះជំនាញសេដ្ឋកិច្ចគឺសេដ្ឋកិច្ចកម្ពុជាកត្តាប្រឈមនិងផ្សេងៗទៀតនៅពេលអនាគតវាជាជំនាញការទូតដូចជាអ្នកតំណាងអន្តរជាតិគឺយើងគូមកនៅតែអន្តរជាតិសាធារណៈនិងតំណាងអន្តរជាតិរាល់សំណួរនីមួយៗក្នុងជំនាញនេះគឺគាត់បីទីឧទាហរណ៍កម្ពុជាយើងចូលផងដែរបាទទស្សនៈរបស់គាត់ណាហើយគាត់បានសរសេរនៅចុងបញ្ចប់នៃ status របស់គាត់នៅកថានេះគ្រាន់តែជាទស្សនៈរបស់ខ្ញុំប៉ុណ្ណោះហើយខ្ញុំក៏ពុំទទួលបានចំណាត់ការល្អអ្វីដែរគ្រាន់តែជាការចែករំលែកអរគុណបាទជាងសូមអរគុណបងប្អូនទាំងអស់គ្នាចំពោះការតាមដានទស្សនាហើយក៏សង្ឃឹមថាវីដេអូនេះនឹងជាជំនួយជាកម្លាំងលើកខ្លះៗដើម្បីឲ្យបងប្អូនបានត្រៀមខ្លួនតាមមុខវិជ្ជាណាខ្លះដែលយើងត្រូវត្រៀមហើយឲ្យវាជាដំណាក់កាលបាទទី1ទៅ1បាទសូមជូនពរបងប្អូនទាំងអស់គ្នាទទួលបានជោគជ័យក្នុងការប្រឡងពេលខាងមុខនេះបាទសូមអរគុណ